បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពី computer ម៉ាក Lenovo ThinkPad E407 ដែលមាន CPU Core i3 ចំនួនទី7 RAM 4G HDD 500G ឬក៏ SSD 120G តម្លៃវាត្រឹមតែ$250ទេសម្រាប់ RAM 4G HDD 500G ឬក៏ SSD 120G នៅស្អាតបងប្អូននេះខយស្រីខយស្រីចំនួនទី7 RAM 4G HDD 500G ហើយសម្រាប់model នេះផងដែរគឺ Lenovo E407 នេះក៏យើងមានខយ i5 ផងដែរខយ i5 ចំនួនទី7RAM 4G HDD មកតែគឺតម្លៃរបស់វាត្រឹមតែ$320ទេបងប្អូននៅស្អាតមានច្រើនជម្រើសហើយបងប្អូនអាចធ្វើការរៀបផានហើយយើងមានកុំព្យូទ័រជាច្រើនទៀតសម្រាប់បងប្អូនជ្រើសរើសសម្រាប់ការងារ office ប្រចាំការការកំសាន្តលេងហ្គេមលេងអីក៏មានដែរនៅស្អាតចំនួនថ្មីបងប្អូននៅស្អាត 99% ហ្មង